កម្មវិធីសំឡេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យកម្មវិធីនេះរៀបចំឡើងដោយគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យក្នុងវត្ថុបំណងឈានទៅដល់ការកាត់បន្ថយអំណាចរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋមានអំណាចដោយប្រើយន្តការ8ចំណុចជាគន្លឹះដើម្បីសម្រេចវត្ថុបំណងនេះកម្មវិធីសំឡេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យតាមចេញពីការផ្លាស់ប្តូរផ្នត់គំនិតប្រជាពលរដ្ឋទៅលើគោលធំធំចំនួន3គឺការយល់ដឹងអំពីប្រជាធិបតេយ្យកិច្ចប្រតិបត្តិព្រះធម៌និងសិលធម៌សង្គមកម្មវិធីសំឡេងជួងសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានផ្សាយតាមរយៈវិទ្យុសម្បុកមុំសំឡេងប្រជាពលរដ្ឋ FM 105 MHz ផ្សាយចេញពីរាជធានីភ្នំពេញដែលផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង2ដល់ម៉ោង3រសៀលនឹងមានកម្មវិធីផ្សាយផ្ទាល់ដោយផ្តល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋចុចទូរស័ព្ទចូលបញ្ចេញមតិយោបល់ឬចោទសួរដេញដោលទៅកាន់វាគ្មិននៅក្នុងកម្មវិធីនេះប៉ុន្តែស្រុកខ្មែរបើមេឃុំនឹងគាត់អត់ពេញចិត្តការអភិវឌ្ឍរបស់ក្រុមហ៊ុនណាមួយនៅក្នុងឃុំគាត់សួរគាត់ហ៊ានតតាំងហ៊ានអត់បើគាត់គេចាត់ទី1គេចាត់តាំងគាត់ពីលើមកបោះឆ្នោតឲ្យប៉ះណាទី2អំណាចវាប្រមូលផ្ដុំតែគាត់មិនតាមគេគាត់ក៏ងាប់ដែរអញ្ចឹងវារកឯករាជ្យអត់ឃើញចង់ឯករាជ្យក៏ឯករាជ្យមិនឃើញពួកអីពួកអំណាចប្រមូលផ្ដុំគេគៀបសង្កត់គាត់បានអញ្ចឹងមានពេលខ្លះកន្លែងខ្លះយើងដូចរកខឹងគាត់មិនកើតពួកអីគាត់ក៏វាទាល់ជ្រក់ដែរហើយរឿងហ្នឹងបងប្អូនអត់អាណាដោះស្រ័យចេញទេណាមានតែខ្មែរយើងដោះស្រ័យណាអត់មានអាណាដោះស្រ័យចេញទេប៉ិនដឹកខ្ញុំនិយាយខាងដើមអញ្ចឹងមុននឹងចាប់ដើមដោះស្រ័យការយល់សំខាន់ណាស់ការយល់យល់ជាមុនសិនតើមិនយល់ទេម៉ាគីប្លុកតិចងាប់ទៀតឥឡូវយើងចង់ឲ្យបងប្អូនយល់ធំជាងគេបំផុតគឺសិទ្ធិនិងអំណាចរបស់ប្រជាពលរដ្ឋក្នុងការគ្រប់គ្រងចាត់ចែងកិច្ចការប្រទេសជាតិឬប្រជាធិបតេយ្យប្រជាធិបតេយ្យជាអ្វីប្រជាធិបតេយ្យជាទម្រង់នៃការគ្រប់គ្រងទឹកដីមួយដែលសិទ្ធិនិងអំណាចជាម្ចាស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍ដើម្បីឲ្យសិទ្ធិនិងអំណាចស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍ត្រូវមានប្រព័ន្ធមួយធ្វើឲ្យមានតុល្យភាពអំណាចរវាងអ្នកតំណាងដែលប្រជាពលរដ្ឋជ្រើសតាំងជាមួយនឹងប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសឥឡូវវាបាត់អាហ្នឹងវាបាត់អាតុល្យភាពអំណាចហ្នឹងបងប្អូនឃើញអង្គរៈពេញដៃទេបើអង្គរៈពេញដៃធ្វើច្បាប់មួយព្រលៀមកាត់បន្ថយអង្គរៈនាយករដ្ឋមន្ត្រីហាមមិនឲ្យជ្រើសរើសកងអង្គរៈដល់ខ្លួនឯងទេនៅអីទៀតនៅមេប៉លីសនិងមេទាហានទៀតគ្មានស្រុកណាមួយគេឲ្យនាយករដ្ឋមន្ត្រីចាត់តាំងមេប៉លីសចាត់តាំងមេទាហានដល់ខ្លួនឯងចឹងទេតម្លើងផ្កាយគ្រប់គ្នាប្រងព្រឹត្តពេញមេឃនាយករដ្ឋមន្ត្រីចង់អាណាឡើងធំធំចឹងឯហ្នឹងអំណាចដាច់ការសិទ្ធិទាំងអស់ហ្នឹងបងប្អូនសិទ្ធិសង្គមជាសិទ្ធិរបស់យើងទាំងអស់ណាអាសិទ្ធិជ្រើសតាំងមេភូមិមេឃុំអាសិទ្ធិចាត់តាំងថាអ្នកណាមួយទៅធ្វើជានាយករដ្ឋមន្ត្រីអ្នកណាមួយធ្វើជាមេប៉លីសមេទាហាននឹងសិទ្ធិរបស់យើងទាំងអស់ណាប៉ុន្តែយើងមានគ្នាច្រើនពេកអញ្ចឹងផ្ញើការសម្រេចចិត្តនឹងឲ្យទៅតំណាងរាស្ត្ររបស់យើងទៅប៉ុន្តែសប្ដងៃអត់បានតំណាងរាស្ត្រសម្រេចទេណានាយករដ្ឋមន្ត្រីគាត់ចាត់តាំងទាំងអស់ណាអញ្ចឹងប៉ុន្តែនាយករដ្ឋមន្ត្រីចាត់តាំងធ្វើឲ្យពួកយើងបាត់តុល្យភាពអំណាចអញ្ចឹងធ្វើច្បាប់មួយហាមមិនឲ្យនាយករដ្ឋមន្ត្រីនឹងចាត់តាំងមេប៉លីសចាត់តាំងមេទាហាននឹងទេឧត្តមសេនីយ៍ទាំងអស់មុននឹងឡើងជាឧត្តមសេនីយ៍ត្រូវបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដោយយើងនឹងគឺដោយតំណាងរបស់ពួកយើងនៅក្នុងរដ្ឋសភាប៉ុន្តែយើងទៅមើលតំណាងរបស់យើងទៀតសពថ្ងៃតំណាងរបស់យើងទៅនៅកញ្ញែនញែនក្រុមឃ្លៀកនាយករដ្ឋមន្ត្រីទៅហើយព្រោះអីថាព្រោះបោះឆ្នោតតាមប្រព័ន្ធសមមាត្របោះឆ្នោតឲ្យប៉ាក់នាយករដ្ឋមន្ត្រីគាត់មានសិទ្ធិដកតំណាងរៀងអូតំណាងនេះមិនមែនតំណាងរបស់អញទេអញ្ចឹងដោះអាប្រព័ន្ធបោះឆ្នោតសមមាត្រនឹងចោលទៀតទៅអញ្ចឹងបានយន្តការ8ចំណុចរបស់យើងមានតាំងពីកាត់បន្ថយមានតាំងពីនាយករដ្ឋមន្ត្រីមិនឲ្យជ្រើសរើសកងអង្គរៈខ្លួនឯងទេអូដាំសណៃទាំងមេប៉លីសទាំងមេទាហានចាប់ពីផ្កាយមួយឡើងទៅទាំងប៉លីសទាំងទាហានចាប់ពីផ្កាយមួយឡើងទៅត្រូវបោះឆ្នោតប្រសិទ្ធិទុកចិត្តដោយរដ្ឋសភាដោះអាប្រព័ន្ធបោះឆ្នោតសមមាត្រដែលបោះឆ្នោតឲ្យប៉ាក់មេប៉ាក់អាចត្រួតត្រាតំណាងរាស្ត្រចោលទៀតដូទៅជាប្រព័ន្ធបោះឆ្នោតចំមុខដើម្បីឲ្យអ្នកតំណាងរាស្ត្រហ្នឹងមិននៅខាងយើង
ជាបឋមខ្ញុំបាទនិនវីសូមលំអរកាយក្រាត់ថ្វាយបង្គំលោកពូកម្មវិស្នាជាប្រធានគណៈបកសម្ព័ន្ធជាតិតៃជាទីគោរពសក្ការៈ
នយោបាយគឺជារឿងរបស់អ្នកដឹកនាំហើយនយោបាយគឺជារឿងរបស់អ្នកនយោបាយនយោបាយគឺជារឿងរបស់អ្នករឿងនយោបាយគឺជារឿងរបស់គេផ្សេងគាត់មិនចង់ដឹងមិនចង់ឮពីនយោបាយឡើយប៉ុន្តែបើតាមខ្ញុំគិតមើលទៅថាគំនិតទស្សនៈបែបនេះគឺជាគំនិតទស្សនៈខុសទាំងស្រុងតែម្ដងព្រោះអីណាប់អូនពិចារណាទាំងអស់គ្នាមើលបើកាលណាអ្នកនយោបាយឬក៏អ្នកដឹកនាំប្រទេសទៅមានការរីចម្រើនឬការអភិវឌ្ឍត្រកទេសគឺប្រជាពលរដ្ឋគឺជាអ្នកទទួលផលពីការដឹកនាំនោះប្រជាពលរដ្ឋជាអ្នកមានការរណូវរីចម្រើនសុខសប្បាយទាំងអស់គ្នាហើយបើកាលណាអ្នកដឹកនាំទៅមានផលវិបាកឬក៏ជួបហន្តរាយអ្វីទាំងអស់នៅក្នុងប្រទេសគឺប្រជាពលរដ្ឋជាអ្នកទទួលរងគ្រោះនៅទង្វើទាំងអស់ដែលនយោបាយឬក៏អ្នកដឹកនាំធ្វើឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាគួរតែយកគំនិតទស្សនៈនេះមកគិតថាយើងទាំងអស់គ្នាគួរតែគិតអំពីរឿងនយោបាយព្រោះអីរឿងនយោបាយវាមានការពាក់ព័ន្ធជាមួយយើងទាំងអស់គ្នានៅក្នុងសង្គមមួយទាំងមូលអញ្ចឹងខ្ញុំគ្មានអ្វីបេះឆ្ងាយទេតែគ្រាន់តែខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាចង់ចាំរុកជួងបេះដូងហើយនឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាគិតមួយទៀតថាសូមគិតថារឿងនយោបាយមិនមែនជាមុខរបររកស៊ីទេនយោបាយគឺជារឿងរបស់អ្នកដែលមានចិត្តសប្បុរសដែលចង់ជួយប្រទេសជាតិជួយសង្គមឲ្យមានការអភិវឌ្ឍនិងរីកចម្រើនទៅតាមគំនិតទស្សនៈរបស់ខ្លួននីមួយនីមួយដែលគិតថាគួរដឹកនាំតាមរបៀបនេះទើបអាចរីកចម្រើនឬក៏ដឹកនាំតាមរបៀបនោះទើបអាចរីកចម្រើនបានអញ្ចឹងខ្ញុំមានសំណួរមួយចង់សួរទៅលោកពូផងដែរគឺថាខ្ញុំចង់សួរថាតើនៅលើពិភពលោកយ៉ាងនេះមានទេវតាហើយនឹងនរកប្រេតជាងមែនដែរឬក៏អត់ព្រោះអីខ្ញុំតាមខ្ញុំសង្កេតមើលទៅឃើញបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដូចខំប្រឹងប្រែងណាស់អារឿងធ្វើបុណ្យដាក់ទានជុំបុណ្យអីនេះខ្លាចធ្លាក់នរកប្រេតនឹងខំណាស់ហើយណាមួយក៏ចង់ប្រាថ្នាទៅកើតជាអីណាទេវតាឋានសួគ៌ឋានសុខអីក៏ទៀតអញ្ចឹងខ្ញុំចង់ដឹងទៅនឹងទីសូមលោកពូជួយបកស្រាយបន្តិចផងហើយបើចង់ដឹងថាបើមានមូលហេតុអីមានទេវតានរកប្រេតអីបើតាអត់រមូតហេតុអីបាទសូមអរគុណមកប៉ណ្ណឹងតែមានបងប្អូនណាទៀតទេបាទនិយាយរាប់ថា1 2បន្ត1 7ហើយបាទមានតែ1អត់ទីវាអត់គ្រប់និយាយខ្ញុំនិយាយមុននិយាយសូមគោរពតាមទីនិយាយលឿនមកខ្ញុំឈ្មោះកឹមសុននៅភូមិព្រៃឈើទាលហ៊ាននិយាយមកបង្ហាញមកខ្ញុំឈ្មោះកឹមសុននៅភូមិព្រៃឈើទាលឃុំក្រាំងពេលស្រុកប្រងតងខេត្តកំពង់ស្ពឺខ្ញុំនិយាយល្ងង់និយាយល្ងង់រហូតដល់ខ្ញុំមានអាយុប៉ុន្មាន67ឆ្នាំហើយរស់នៅក្នុងសង្គមប្រមាណ1 2 3ជំនាន់ហើយមើលត្រូវ1 2 3អញ្ចឹងហើយវាមិនដាល់ឃើញអ្នកដឹកនាំភូមិឃុំស្រុកខេត្តរហូតដល់ប្រមុខរដ្ឋអត់ឥឡូវពាក្យសាមញ្ញថានាយករដ្ឋមន្ត្រីអត់ដែលឃើញរត់ទីផ្សារឲ្យជាពលរដ្ឋអ្នកផ្នែកកសិកម្មកសិករផលិតបានផលមកនិយាយថាស្រូវនិយាយថាពោតនិយាយថាដែកឲ្យគេលោអើយឲ្យគេលោអើយមកលោម៉ាណាស្បៃមកលោម៉ាណាស្រូវផ្ទះបាញ់អីចឹងហំហត់ចង្ហបឲ្យគេលោអើយមកពីអីមកពីល្ងងគេស៊ីមកអត់ដឹងទៀតល្ងងអីល្ងងណាគេស៊ីមកអត់ដឹងទៀតអីគូល្ងងបែណាគេល្ងងខ្ញុំនឹងណាងងអត់មានថាបងប្អូនល្ងងផងហ្នឹងណែតិចខឹងខ្ញុំថាល្ងងខ្ញុំថាបងប្អូនអត់ល្ងងទេខ្ញុំថាខ្លួនខ្ញុំល្ងងសូមចប់ទៅល្ងងបាទអញ្ចឹងសូមអញ្ជើញជាបន្តសូមអញ្ជើញលោកវិក្រមដើម្បីធ្វើការឆ្លើយនៅសំណួរបញ្ចប់កម្មវិធីរបស់យើងតែម្ដងបាទសូមអញ្ជើញសូមគោរពបងប្អូនសាជាថ្មីម្ដងទៀតគិតថាប្រងបញ្ចប់កម្មវិធីរបស់យើងហើយពីព្រោះថ្ងៃនេះជិតដល់ថ្ងៃប្រជុំផងដូចអត់មានទុកឱកាសឲ្យដើរលេងឯខ្លះបន្តិចបន្តួចឯផងឲ្យតែមានពេលទំនេរមើលតែប្រជាប្រដ្ឋឈប់ច្រើនគឺថាអ្នកស្ម័គ្រចិត្តយើងឆ្លៀតឱកាសនឹងតែមកអាចឆ្លៀតឱកាសខ្ញុំមែនណាវាចង់ខ្យល់កោដែរពួកអីពួកចង់ដើរលេងគេដែរ
Ôn xua một bí rương thả ta miên rũ bài tê vật đá. Phá ân bà prô mà sâu ra cái năng đai rực tê. Môn nằm bốn bông ổn. Công an kết âm bí rương chong tất cả nơi tí ní rư tí nụ. Hai công chong đăng rương âm bí rương nhạc đọt tây krai âm bí khuôn dương khlang bệnh. Phá xa ma xâm bốt lục xâm đá anh thá. Cá xóa khuôn ánh nôm ở nhạc xóa nhạc đọt tây. Squall look can knong, net and squall look can crowny. Manu Pietran, Man prom swine yol and pick loon ain't day. Pantai gave ye yim. Yok loon the bakenung, the swine yol can crow. No pair that cloon canon chin at na. Some mock be away. Cloon canon cat slap, young mate. Game and tang yol cloon the bake pong. Pantai gave ye yim. Yol and pin net dot day. កណ្ណានអ្នកយល់លោកខាងក្នុងអ្នកយល់លោកខាងក្រៅបងប្អូនណាព្រះសម្មាសម្ពុទ្ធព្រះរំគ្រូនៃយើងដែលលោកអង្គុយវិបស្សនានឹងបងប្អូនតិចច្រឡំថាព្រះសម្មាសម្ពុទ្ធលោកយកសតិដឹងរបស់លោកទៅគិតត្រិះរិះពិចារណាអំពីលោកធាតុណាក្រៅអំពីពីត្រឹមប្រកេះទៅចុងជើងរបស់ព្រះអង្គតិចបងប្អូនច្រឡំគិតថា ដែលព្រះសម្មាសម្ពុទ្ធអង្គុយថ្មិចនឹងគិតទៅអង្គរវត្តអីយ៉ាងតិចគិតទៅប្រអិនគិតទៅប្រព្រំអីយ៉ាងបានឃើញហ្នឹងបពុទ្ធផ្ដាំហើយផ្ដាំទៀតណាសម្មាសតិការដឹងដល់ត្រឹមត្រូវពេលវិបស្សនាអ្នកត្រូវមានសម្មាសតិសម្មាសតិគឺសតិដឹងត្រូវសតិដឹងត្រូវមានន័យថាសតិដឹងតែក្នុងក្របខណ្ឌកាយ តាំងពីក្បាលរហូតដល់ចុងជើងហើយដឹងក្នុងពេលបច្ចុប្បន្នបងប្អូនពិនិត្យពាក្យនេះឲ្យបានច្បាស់លាស់សតិសម្មាសតិសម្មាសតិគឺសតិដឹងត្រូវអ្ហ៎មិនទៅហៅតែសតិដឹងត្រូវគឺដឹងតែក្នុងក្របខណ្ឌកាយពីក្បាលរហូតដល់ចុងជើងហើយដឹងតែក្នុង